បាទថ្ងៃនេះខ្ញុំនឹងចែកចាយជាមួយអ្នកបងប្អូនតាក់ទងទៅនឹងគុណបណ្ដាយនៅក្នុងព្រះគម្ពីរបាននិយាយច្រើនកន្លែងអំពីគុណយើងទាំងអស់គ្នាជាគ្រីស្ទបរិស័ទយើងនាំគ្នាដឹងគុណរបស់ម្ដាយវាស្របតាមបញ្ញត្តិនៅបទគម្ពីរដែលបានចែងដោយឡែកមុនតែខ្លួនខ្ញុំមកជឿព្រះអង្គខ្ញុំធ្លាប់តែឮគេនិយាយថាពួកអ្នកជឿយេស៊ូវគឺជាពួកអ្នកដែលមិនចេះដឹងគុណរបស់ម្ដាយទេបាទអញ្ចឹងថ្ងៃនេះខ្ញុំចង់ជម្រាបអស់អ្នកបងប្អូនក្នុងនាមខ្ញុំជាអ្នកបម្រើព្រះបន្ទូលខ្ញុំចង់ប្រកាសជាមួយបងប្អូនថាអ្នកជឿព្រះយេស៊ូវគឺជាអ្នកដែលដឹងគិតគូរហើយគោរពឪពុកម្ដាយល្អប្រសើរណាស់ពីព្រោះក្នុងបទគម្ពីរជាច្រើនដែលយើងបានអានជួបយើងឃើញថាព្រះអង្គបានបង្រៀនយើងឲ្យយើងចេះដឹងគុណឲ្យយើងស្រឡាញ់គោរពប្រតិបត្តិដល់មាតាបិតាហើយអរអ្នកបងប្អូនដឹងទេថានៅក្នុងបញ្ញត្តិទាំង10ប្រការណាដែលព្រះបានចែងនៅក្នុងសញ្ញាចាស់នោះឯងព្រះអង្គបានលើកមួយបញ្ញត្តិមកប្រាប់យើងថាត្រូវគោរពប្រតិបត្តិពុកម្ដាយនៅក្នុងព្រះគម្ពីរនិខមនាងជំពូក20ខ12បាននិយាយថាចូលគោរពមាតាបិតារបស់អ្នកដើម្បីឲ្យអ្នកទាំងអស់គ្នាបានអាយុយឺនយូរហើយមានកេរ្តិ៍ឈ្មោះល្អអាមែនបងប្អូននេះគឺជាបញ្ញត្តិមួយក្នុងបញ្ញត្តិដែលព្រះបានចែងឲ្យយើងជាអ្នកដែលដើរតាមព្រះអង្គគោរពប្រតិបត្តិតាមណាគោរពប្រតិបត្តិតាមប៉ុន្តែអរអ្នកបងប្អូនយើងមើលសម័យកាលនេះជាសម័យកាលដែលជឿនលឿនជាសម័យកាលដែលយុវជនរៀនសូត្រពីវប្បធម៌ជាច្រើនណាប៉ុន្តែវប្បធម៌អីក៏ដោយប្រសិនបើអ្នកបងប្អូនជាអ្នកដែលកាន់តាមបញ្ញត្តិរបស់ព្រះហើយជឿលើព្រះបន្ទូលព្រះអង្គខ្ញុំចង់ឲ្យអ្នកបងប្អូនអប់រំកូនចៅបងប្អូនស្របតាមព្រះបន្ទូលគ្មានសិភៅណាខៀនក្បួនតម្រាណាប្រសើរជាងព្រះគម្ពីររបស់ព្រះទេអាមែនបាទបើទោះជាក្មេងៗគេអាចស្រាវជ្រាវសិក្សាចេះដឹងគ្រប់បែបយ៉ាងយ៉ាងណាប៉ុន្តែព្រះគម្ពីរនៅតែជាមូលដ្ឋាននៃជំនឿរបស់យើងណាអញ្ចឹងកូនចៅទាំងឡាយអើយលោកគ្រូចង់ផ្ដាំទៅកាន់អ្នកថាឪពុកម្ដាយរបស់អ្នកដែលនៅផ្ទះដែលធ្វើគ្រប់យ៉ាងដើម្បីអ្នកដែលរៀបចំជីវិតរបស់អ្នករស់ស៊ីចិញ្ចឹមអ្នកមើលថែអ្នកការពារអ្នកស្រឡាញ់អ្នកចូលឲ្យអ្នកចេះដឹងគុណរកពេលវេលាបំរើហើយតបស្នងអាមែនរកពេលវេលាបំរើនិងតបស្នងបង្ហាញក្តីស្រឡាញ់ទៅកាន់ឪពុកម្ដាយរបស់យើងណាពីព្រោះខ្ញុំឃើញពេលខ្លះឪពុកម្ដាយខ្លះឯកោព្រោះនៅពេលដែលកូនគេធំទៅគេចាប់តាមមានគ្រួសារគេដែរហើយគេរវល់ជាមួយនឹងការងាររបស់គេរវល់ជាមួយនឹងជំនួញដែលគេធ្វើអញ្ចឹងទៅឪពុកម្ដាយដែលចាស់លោកឯកោខ្ញុំផ្ដាំទៅកាន់កូនចៅទាំងឡាយមិនថាអ្នកខ្ពង់ខ្ពស់មានមុខមាត់កិត្តិយសយ៉ាងណាចូលអ្នកចាំថាមនុស្សពីរនាក់ដែលនៅផ្ទះដែលចិញ្ចឹមបីបាច់ថែរក្សាអ្នកគាត់នឹកអ្នកខ្ញុំក៏មានកូនដែរពេលកូនចាំរៀងធំកុំលៀតឪពុកហើយនឹងកូនឪពុកហើយនឹងម្ដាយចាប់ដើមឃ្លាតកាន់តែធំណាអានេះគេអត់តមានប្តីមានប្រពន្ធផងតែអ្នកបងប្អូនខ្លះនៅទីនេះមានកូនចៅដែរតែមានប្តីមានប្រពន្ធហើយជួនកាលមួយឆ្នាំជួបគ្នាបាន2ដងម្ដងក៏មានដែរណាអញ្ចឹងទេសូមរកពេលចំណាយជាមួយនឹងលោកឪពុកអ្នកម្ដាយរបស់អ្នកឲ្យបានច្រើនណាពីព្រោះពេលទៅលើផែនដីនេះខ្លីណាស់សម័យកាលនេះព្រះអង្គឲ្យយើងមានអាយុវែងបំផុតគឺ120ឆ្នាំតែប៉ុណ្្នឹងទេណាតែ120ឆ្នាំតែប៉ុណ្្នឹងទេអស់លោកអ្នកបងប្អូនខ្លះនៅទីនេះ60 70ទៅហើយអត់មានពេលច្រើនទៀតទេបើវ័យយើងកាន់តែច្រើនហើយសុខភាពយើងល្អយើងអាចឈានទៅដល់100ឆ្នាំអីទៅប៉ុន្តែកាលណាដល់វ័យនោះហើយវាលែងសុបាយហើយមនុស្ស
មែនទេចាប់ដើមមកវិញនិយាយឡើងដឹងខុសត្រូវអ្នកកម្លាំងក៏ខ្សោយភ្នែកក៏មើលមិនបានច្បាស់ញ៉ាំអីក៏មិនឆ្ងាញ់ដូចពីមុនដែរអញ្ចឹងកុំទុកលោកឪពុកអ្នកម្ដាយរបស់យើងឲ្យដល់វ័យនេះទើបយើងគិតគូរគាត់ណាយើងត្រូវគិតគូរគាត់ទៅពេលឥឡូវនេះនៅពេលដែលគាត់នឹងមានកម្លាំងនៅអាចប្រសាយបានដឹងឆ្ងាញ់មើលអីឃើញច្បាស់ណាបាទអញ្ចឹងនេះគឺជាអ្វីដែលព្រះគម្ពីរនិខមណាបានប្រាប់ចូលគោរពប្រតិបត្តិនិងស្រឡាញ់មាតាបិតារបស់យើងណាវាជាបញ្ញត្តិមានន័យថាជាច្បាប់ដែលព្រះបានចែងណាដល់យើងទាំងអស់គ្នាបាទអញ្ចឹងកាលណាលោកអ្នកបងប្អូនចេះដឹងដល់ឪពុកម្ដាយបងប្អូនធ្វើស្របតាមព្រះបន្ទូលហើយជីវិតបងប្អូននឹងល្អប្រសើរពីព្រោះបងប្អូនកំពុងតែបង្រៀនដល់កូនចៅបងប្អូនណាឲ្យឃើញពីគំរូនៃការស្រឡាញ់របស់បងប្អូនចំពោះឪពុកម្ដាយរបស់បងប្អូនអញ្ចឹងកូនចៅបងប្អូនដែលគាត់ថ្ងៃក្រោយក៏មានគ្រួសារទៀតក៏ចេះដឹងគុណដល់យើងដែរអញ្ចឹងផលរហិតតគ្នាណាយើងបើយើងល្មើសគុណយើងអត់ចេះដឹងគុណកូនយើងធំមកវាឃើញគំរូហ្នឹងវាធ្វើតាមយើងដែរតែមែនទេប៉ុន្តែនេះមិនមែនជាមហាតីព្រះអង្គទេព្រះអង្គបង្រៀនកូនព្រះអង្គអ្នកដែលដើរតាមព្រះអង្គឲ្យចេះដឹងគុណណាហើយមិនត្រឹមតែចេះដឹងគុណទេជាអ្នកដែលឲ្យជាអ្នកដែលថ្វាយជាអ្នកដែលស្រឡាញ់ណាថែទាំដល់មនុស្សចាស់របស់យើងអាមែនម្ដាយមិនមែនគ្រាន់តែជាអ្នកថែទាំចិញ្ចឹមទេតែម្ដាយជាគ្រូណាលោកអ្នកបងប្អូនម្ដាយគឺជាគ្រូបងប្អូនដឹងទេសាលាណារៀនយើងបានតែមេរៀនជីវិតឬក៏មេរៀនទូទៅចំណេះដឹងទេតែម្ដាយវិញគឺបង្រៀនយើងគ្រប់យ៉ាងបង្រៀនធ្វើជាមនុស្សបង្រៀនឲ្យចេះស្រឡាញ់និងកោតខ្លាចព្រះណាថែទាំយើងចេះការពារខ្លួនចេះប្រុងប្រយ័ត្នម្ដាយបង្រៀនយើងឲ្យចេះធ្វើម្ហូបម្ដាយបង្រៀនយើងឲ្យចេះធ្វើកិច្ចការងារតូចធំនៅក្នុងផ្ទះណាម្ដាយជាគ្រូអស់អ្នកបងប្អូនអញ្ចឹងពេលខ្លះយើងទៅសាលាយើងឃើញគ្រូយើងឲ្យតម្លៃតែយើងភ្លេចអ្នកគ្រូដ៏ធំបំផុតនៅក្នុងផ្ទះរបស់យើងនោះដែលយើងកើតងាចេញមកគឺគាត់បង្រៀនយើងរហូតគាត់បង្រៀនយើងកុំឲ្យយំណាគាត់បង្រៀនយើងកុំឲ្យខ្លាចហើយក៏គាត់បង្រៀនយើងឲ្យចេះខ្លាចដែរណាអ្នកគ្រូម្នាក់នេះជួនកាលគាត់តែបានសញ្ញាបត្រពីសាកលវិទ្យាល័យអីទេប៉ុន្តែគាត់ខ្លាចជាគ្រូអូតូម៉ាទិកនៅពេលដែលគាត់មានកូននោះហើយដែលយើងហៅថាអ្នកគ្រូម្ដាយអាមែនអ្នកគ្រូម្ដាយអញ្ចឹងអស់អ្នកបងប្អូនមានគ្រូនៅក្នុងផ្ទះបងប្អូនគឺជាអ្នកម្ដាយរបស់បងប្អូននោះឯងណាគឺជាអ្នកម្ដាយរបស់បងប្អូននោះឯងនៅក្នុងគម្ពីរសុភាសិតចំពោះ1ខ8កូនអើយចូលស្ដាប់ឪពុកព្រៀងប្រដៅហើយត្រង់ប្រាប់ស្ដាប់ម្ដាយទូមានហើយនេះបានសុភាសិតបាននិយាយថាម្ដាយគឺជាគ្រូពីព្រោះម្នាក់ដែលអាចទូមានអ្នកបានម្នាក់ដែលព្រៀងប្រដៅដល់អ្នកបានដែលឲ្យមេរៀននៃជីវិតប្រកាន់អ្នកបានអ្នកនោះគឺជាគ្រូហើយទោះបីក៏មិនដែលបានសញ្ញាបត្រគ្រូក៏ដោយប៉ុន្តែគាត់ជាគ្រូសុភាសិតបានប្រាប់ថាម្ដាយទាំងឡាយនៅក្នុងផ្ទះរបស់អ្នកបងប្អូនគឺជាគ្រូអាមែនប៉ុន្តែអកុសលអីពេលខ្លះកូនចៅខ្លះធ្វើឲ្យម្ដាយយំធ្វើឲ្យអ្នកគ្រូរបស់យើងទឹកភ្នែកពីព្រោះហេតុអីបានគាត់ទឹកភ្នែកកូនទាំងអស់នោះចេះជាម្ដាយចេះជាគ្រូអាមែនប៉ុន្តែកូនក្មួយទាំងឡាយបានលុយកាក់ទៅរៀនសាកលវិទ្យាល័យបានសញ្ញាបត្រធំហើយចាប់ដើមមើលស្រាលដល់ម្ដាយរបស់ខ្លួនឪពុករបស់ខ្លួនបើកាលណាបងប្អូនមានអារម្មណ៍ថាបងប្អូនធំហើយចេះហើយពូកែហើយមិនចេះដឹងគុណដល់ម្ដាយមិនដឹងពីរបៀបដែលម្ដាយនិងឪពុកបង្រៀននៅផ្ទះគឺបងប្អូនមិនទាន់ចេះទេអាមែនគឺបងប្អូនអត់ទាន់ចេះទេបងប្អូនកូនក្មួយដែលចេះអស់ចេះសពគ្រប់គឺជាអ្នកដែលចេះដឹងគុណដល់អ្នកម្ដាយដែលនៅផ្ទះជាគ្រូដំបូងគេណាជាគ្រូដំបូងគេបងប្អូនដឹងទេម្ដាយបង្រៀនយើងឲ្យចេះញ៉ាំបើយើងអត់ចេះញ៉ាំទេយើងចិញ្ចឹមខ្លួនឯងអត់រស់ទេទោះបីមានលុយប៉ុណ្ណាក៏ដោយមែនទេ
mà đài mình riêng như trên nhám mình thấm cho con nông tê mà đài tụi bìa ha nên ngon to mà đài nó bày phải trong như thế đó mơ bò tụi nè bò mà nè nơi lý đài flop nhằm trong đây đi ngon ta đài ngay chứ nhanh mà mình tham ngon mà đài như nhằm bay tê mình đài chia cả bồng riêng đẩy dương từ óc này mình ăn lịch ban chui trong đấy bên trên đi ngon à ba bè phải chọc nhọc cho mót hai thông này như cái bơ mà đái bài như soi luôn như ngon kia mình hiên đấy các bác này bộ này nè mà đái ao chẳng ọc một riêng chẳng ọc ao trong đây chẳng ọc cứ con tại trong khơi cô nữa nè điều sợ của là ó hai thông thoát chết đớn miền bạch nhà đấy ai còn lô không sừng cung đừng kể bạn chân đi cứ chia với đây trong 2 tháng crew đọc thông một phút mình bên nơi xả lá đây crew đọc thông một phút cứ chia mặt đai bằng gì amen chắc bên lúc nãy bọn ôn tập lập tự tiêu với xung cùng linh á tự áo mặt đai với hai điểm gì prap có tháng dương xả lá cốt hay ô côn cốt tại bàn bằng riêng gì để những ai chết đang vào ngày này